លំអរកាយក្រាបថ្វាយបង្គំព្រះតេជគុណគ្រប់ព្រះអង្គគ្រប់ជំរាបសួរប្រិមិត្តអ៊ំពូមីងលោកតាលោកយាយដែលកំពុងតែទេសនាស្វាគមន៍លោកអ្នកមកកាន់កម្មវិធីខ្ញុំចង់រស់របស់អង្គភាពសាព័ត៌មាន Question Cam កម្មវិធីខ្ញុំចង់រស់ថ្ងៃនេះជានាំអារម្មណ៍ប្រិមិត្តមកដល់ទីតាំងថ្មីមួយទៀតគឺសិលាចាំប្តីដែលមានទីតាំងនៅក្នុងភូមិវាលឃុំកំពង់សិលាស្រុកកំពង់សិលាខេត្តព្រះសីហនុមកយើងនិយាយពីឈ្មោះសិលាចាំប្តីបងប្អូនប្រិមិត្តប្រកាសជាធ្លាប់បានឮជាច្រើនណាស់មកហើយតាមរយៈបទចម្រៀងប៉ុន្តែក៏មានបងប្អូនរបស់យើងជាច្រើនអត់បានស្គាល់ពីទីតាំងពិតប្រាកដរបស់សិលាចាំប្តីដែលមានបងប្អូនមួយចំនួនគាត់យល់ច្រឡំថានារីសាច់សដែលអង្គុយសម្ដិលខ្លួននៅឆ្នេរកែបគឺជាសិលាចាំប្តីទៅវិញតាមពិតនារីសាច់សដែលនៅឆ្នេរកែបនោះគឺជានារីជនជាតិបរទេសដែលបង្កើតឡើងដោយអតីតអភិបាលខេត្តកែបតែប៉ុណ្ណោះក្នុងគ្រាដែលកន្លងទៅមាននារីជនជាតិបរទេសបាទដែលគាត់ចូលចិត្តទៅលេងទឹកនៅឆ្នេរកែបហ្នឹងហើយឡើងមកលើឆ្នេរខ្សាច់ដេកសម្ដិលខ្លួនទាំងស្រាតអនុលគោកការនេះហើយដែលធ្វើឲ្យលោកអតីតអភិបាលខេត្តកែបសម្រាប់ចាត់សាងសង់រូបសំណាកនោះទុកជាអនុស្សាវរីយ៍យើងឃើញរូបសំណាកនៅឆ្នេរកែបគឺនារីហ្នឹងអត់មានស្លៀកសម្លៀកបំពាក់មកលវែងលើស្លៀកតែមកលវែងក្រោមទេដោយឡែកយើងសម្លឹងមើលទីតាំងពិតប្រាកដរបស់សិលាចាំប្តីនេះនៅខាងក្រៅខ្នងខ្ញុំនេះគឺជារូបសំណាករបស់លោកយាយសិលាចាំប្តីនៅក្នុងភូមិវាលឃុំកំពង់សិលាស្រុកកំពង់សិលាខេត្តព្រះសីហនុដូច្នេះហើយសង្ឃឹមថាតាមរយៈវីដេអូឃ្លីបដែលរៀបចំដោយអង្គភាពសាព័ត៌មាន Question Cam នឹងបញ្ជ្រាបជូនទៅដល់បងប្អូនបញ្ជាការយល់ច្រឡំពីទីតាំងពិតប្រាកដរបស់សិលាចាំប្តីតទៅទៀតចាប់ពីពេលនេះតាមរយៈវីដេអូមួយនេះណាបងប្អូនប្រិមិត្តជាទីគោរពនិងជាទីស្រឡាញ់បើតាមអត្ថន័យនៃបទចម្រៀងនឹងការរៀបរាប់ពីម្ចាស់ចម្ការដែលគាត់បានដឹងរឿងរ៉ាវត្រុសត្រួសតាមរយៈស្វាមីរបស់លោកយាយសិលាចាំប្តីគឺលោកយាយសិលាចាំប្តីគាត់មានទឹកចិត្តភក្តីភាពស្នេហាស្មោះស្ម័គ្ររងចាំស្វាមីរបស់គាត់ទាំងមានកូន3ខែបន្ថែមទៀតបាទរងចាំស្វាមីរបស់គាត់ដែលត្រូវគេយកទៅនៅជំនាន់ពលពតបាទហើយការរងចាំនេះគាត់អត់ទៅណាទាំងអស់រងចាំរហូតដល់ដាច់អាហារគ្មានអាហារបរិភោគនៅបងប្អូនប្រិមិត្តជាទីគោរពនិងជាទីមេត្រីនេះហើយគឺទឹកចិត្តដ៏ស្មោះស្ម័គ្រស្នេហាភក្តីចំពោះស្វាមីនៃនារីស្មោះសរម្នាក់លោកយាយសិលាចាំប្តីដែលមានស្វាមីឈ្មោះថាសងអខារាហើយបងប្អូនយើងគ្រប់គ្នាលោកយាយសិលាចាំប្តីបានធ្វើមរណកាលនៅឆ្នាំ1976ក្នុងខែវិច្ឆិកាប៉ុន្តែអត់ដឹងថ្ងៃទេដោយសារតែគ្មានអាហារបរិភោគនៅលើផ្ទាំងសិលាដែលបានចារទុកជាស្រេចពីកាលបរិច្ឆេទនៃការធ្វើមរណកាលរបស់យាយសិលាចាំប្តីនឹងឯងបងប្អូនប្រិមត្តជាទីគោរពនិងជាទីមេត្រីបងប្អូនមកដល់ទីតាំងនេះបងប្អូននឹងបានឃើញរូបសំណាករបស់លោកយាយនិងផ្ទាំងថ្មដែលបានចារពីកាលបរិច្ឆេទនៃលោកយាយបានធ្វើមរណកាលទៅអរគុណប្រិមិត្តពីកម្មវិធីរបស់យើងបើកកាយជម្រាបជូនទៅដល់បងប្អូនរបស់យើងប៉ុណ្ណេះត្រុសត្រុសហើយសង្ឃឹមថាបងប្អូនប្រិមិត្តដែលមិនធ្លាប់បានដឹងឬក៏ធ្លាប់យល់ច្រឡំកន្លងមកជ្រាបច្បាស់តាមរយៈកម្មវិធីខ្ញុំចង់រស់សម្រាប់ប្រិមិត្តចង់មកស្គាល់ទីតាំងនេះអត់ពិបាកទេបងប្អូនធ្វើដំណើរតាមបណ្ដោយផ្លូវជាតិលេខ4បើចុះមកពីភ្នំពេញដល់គីឡូម៉ែត្រលេខ129លោកអ្នកហួសមកបន្តិចមកមុខបាទនៅខាងស្ដាំដៃផ្នែកខាងស្ដាំដៃមានផ្លូវបត់ចូលមួយផ្លូវគូក្រហមដែលហៅថាផ្លូវម៉ាឡេផ្លូវម៉ាឡេហ្នឹងយើងជិះចូលមកក្នុងប្រហែលជាដី7 8ទៅ10គីឡូដីលោកអ្នកនឹងឃើញផ្ទះចំការទុរេនមួយបាទគឺលោកជ័យសិលាចាំប្តីមានទីតាំងនៅក្នុងដីចំការទុរេនហ្នឹងឯងតែម្ដងបាទគឺអត់ពិបាករកទេប្រិមិត្តជាទីមេត្រីអរគុណណាស់អញ្ចឹងយើងមានប៉ុណ្ណេះដើម្បីជម្រាបចែកជូនទៅដល់បងប្អូនរបស់យើងគ្រប់គ្នាខ្ញុំបាទសូមខន្តីអធិស្ឋានអភ័យទោសរាល់កំហុសឆ្គងដែលកើតឡើងដោយអចេតនានៃការធ្វើអត្ថាធិប្បាយគ្រប់ជូនពរប្រិមិត្តជួបតែសេចក្តីសុខចម្រើនគ្រប់គ្នាការប្រកបរបររកទទួលទានដាក់ចុះដោះឡើងតាមការខិតខំប្រឹងប្រែងសូមអរគុណគ្រប់លី